ហើយដូច្នេះខ្ញុំនៅក្នុងពេលថ្មីៗនេះដែលខ្ញុំធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំតកម្មនោះខ្ញុំសូមអោនក្បាលគោរពដល់ប្រជាជនដែលចូលរួមធ្វើឃោសនាជាមួយខ្ញុំនឹងគឺយើងមានកាសខ្វះខាតជាច្រើនប៉ុន្តែខ្ញុំឃើញទឹកចិត្តរបស់ប្រជាជនប្រជាពលរដ្ឋឯកំត្រូលនឹងគឺខ្ញុំហោតម្លៃដាក់គ្មានពីព្រោះវាតម្លៃនេះតម្លៃខ្ពស់ពេលដែលយើងកញ្ចប់ដល់ហើយ4ឃោសនាសម្រាប់គណៈបក្សសង្គមសង្គមប្រជាធិបតេយ្យពេលថ្ងៃត្រង់ដែលយើងជួបជុំគ្នាទទួលទានបាយនោះអត់មានគ្រប់ទេណាបាយមួយកញ្ចប់ចែកជា2ហើយដឹងញ៉ាំជាមួយទទួលទានជាមួយអីជាមួយឆៃពើប្រាយខំខ្ញុំក៏លេខមើលមុខប្រជាពលរដ្ឋគាត់ខំដាក់បាយប្រមាត់ខំអាទៅពើហាលប្រាយមកក្រឹបគឺញឹកគាត់លះហានប៉ុន្តែខ្ញុំឃើញការប្រាជ្ញាចិត្តគាត់នឹងធំធេងមែនតើធ្វើឲ្យខ្ញុំរំភើបហើយខ្ញុំមានអារម្មណ៍មួយដូចថាអានោះខ្ញុំជាមនុស្សខ្ញុំគ្មានរិទ្ធអីខុសពីរឿងគំនិតហើយនឹងភាពសោះសរចំពោះប្រទេសជាតិទេប៉ុន្តែខ្ញុំឃើញអ្នកដែលតស៊ូជាមួយគណៈបក្សសម្បុកឃុំសង្គមប្រជាតៃនោះខ្ញុំឃើញថាជាមួយអ្នកទាំងអស់នោះគឺខ្ញុំជឿជាក់ថានឹងបានសម្រេចដូចតែក្តីប្រាថ្នាអ្វីដែលយើងចង់បានហើយដូច្នេះខ្ញុំសូមទុកជូនប្រជាពលរដ្ឋមានសំណួរអីសួរមកចោះតាក់តងទៅនឹងប្រធានបទសូមពីណាដែលខ្មែរអាចផ្លាស់ប្ដូរមានដំណោះស្រាយទី1យើងឃើញហើយគឺកោជបថ្មីគឺកោជបនៅក្នុងកណ្ដាប់ដៃអ្នកមានអំណាច 100% អានឹងឯងថ្មីទីមុនអត់ទាន់នៅក្នុងកណ្ដាប់ដៃ 100% ទេវាមាន 80% 20% យើងមានសង្ឃឹមថានឹងអាចតវ៉ាស្រែកចេញចូលចាយបានចូលរួមមិនចូលរួមយើងមានសិទ្ធិប៉ុន្តែឥឡូវយើងអត់សិទ្ធិទេអានឹងថ្មីណែប៉ុន្តែថ្មីដែលធ្វើឲ្យជាប្រាប់មានសេរីភាពគឺអត់មានដូច្នេះខ្ញុំឃើញថាសូមអព្ភានិតអព្ភាប្រាប់ធ្វើការពិចារណាឡើងវិញកុំឲ្យសម័យកុំឲ្យជឿអ្នកនយោបាយអ្នកដឹកនាំសង្គមជាតិនឹងទៅអស់រួចហើយម្យ៉ាងទៀតក្នុងឱកាសនេះដែរខ្ញុំបានទទួលសំណួរពីអ្នកសាព័ត៌មានច្រើនគេសួរខ្ញុំតើខ្ញុំអាចរួមរងជាមួយគណៈបកផ្សេងៗទៀតបានទេខ្ញុំបើកចំហខ្ញុំអត់មានថាគណៈបកខ្ញុំគ្រាន់បើកជាងគេបកកាយជាងគេគេធ្វើអត់បានខ្ញុំធ្វើបានមិនមែនទេយើងត្រូវតែខ្មែរយើងរួមរងគ្នាប៉ុន្តែការរួមរងគ្នាដោយអ្នកដឹកនាំសង្គមព្រោះជាតិដូចជាលោកកឹមសុខានិងសំរាស៊ីខ្ញុំថាបើរួមរស់គ្នារបៀបហ្នឹងមិនបាច់ហើយខ្ញុំទៅទេគឺរួមរស់គ្នា
ដោយគ្មានភាពច្បាស់សោហើយមួយដឹកនាំមួយមួយគ្មានសិទ្ធនឹងធ្វើអ្វីទៅតាមចិត្តរបស់ខ្លួនដែលខ្លួនចង់ធ្វើគឺត្រូវតែទទួលបញ្ជាពីនេះពីនោះដោយសារតែក្រុមនេះច្រើនជាងក្រុមអញក្រុមនេះគេមាន power អំណាចច្រើនជាងក្រុមអញហើយដូចជាអ្នកដឹកនាំរូបរាងនេះដូចជាលោកគឹមសខានិងសំរាធីគឺខ្ញុំអត់អាចចូលរួមបានទេខ្ញុំអាចចូលរួមទៅបានតើតអ្នកទាំងអស់នោះដាក់បៀនឬតុកហើយម្នាក់ៗធ្វើការពិភាក្សានៅតុកមូលមួយមុខប្រជាពលរដ្ឋទាំងអស់គ្នាហើយអ្វីដែលយើងចង់បានត្រូវតែពិបត្តិដឹងហើយពិបត្តិសម្រាប់ហើយពិជាប្រកបថោអានឹងបានយើងអាចរួមគ្នាបានបើត្រឹមតែរួមរួមស្ងាត់ស្ងាត់មិនបានទៅចែកគ្នាទុកមូលមុខប្រជាពលរដ្ឋហើយយើងមិនអាចយើងមិនបានដាក់ដៀនៅលើតុកឲ្យពិជាប្រកឃើញគ្រាប់ដៀទាំងអស់ហើយចរចាឲ្យលាក់បាំងដោយកិសិបកសបខ្ញុំមិនចង់រួមរួមនេះហើយដូច្នេះខ្ញុំនិយាយឲ្យនិយាយទៀតខ្ញុំមិនមែនបិទទ្វារមិនចង់រួមរួមទេតែខ្ញុំនឹកឃើញថាបើខ្មែរយើងមិនរួមរួមគ្នាទេយើងអត់អាចមានជោគជ័យបានទេហើយការរួមរួមគ្នានឹងមិនមែនតែខ្មែរទេគឺខ្មែរអ្នកសហជីពបូករួមជាមួយខ្មែរអ្នកសហជីពបានយើងមានជោគជ័យបើខ្មែរអ្នកសហជីពហើយខ្មែរទៀតស្រឡាញ់ត្រួតត្បិតផ្ទាល់ខ្លួនជាងជាតិគឺអានឹងក៏យើងអត់អាចដោះស្រាយបានដែរបន្តការរួមរួមគ្នាត្រូវការនិយាយគ្នាបន្តការនិយាយគ្នាត្រូវនិយាយនៅតុមូលជាសាធារណៈទុកឲ្យពិបាកឮទាំងអស់គ្នាយល់ទាំងអស់គ្នាព្រមទាំងអស់គ្នាពេលហ្នឹងបានយើងអាចរួមគ្នាបានហើយទើបមានជោគជ័យសម្រាប់ស្មារតីយើងទាំងអស់គ្នាឥឡូវហ្នឹងលើបងប្អូនណាមានសំណួរអីសួរចោះអត់មានអីលាក់បាំងទេសួរមកចោះហើយកុំទៅចាក់ប្រធានខ្លាំងពេកទៅនឹងជាណបត់ពីណាដែលខ្មែរអាចផ្លាស់ប្ដូរមានដំណងបានឥឡូវនេះយើងដឹងថាមកអាណត្តិនឹងឃើញថាធ្វើអីអត់កើតទេហើយខ្ញុំនឹងយើងចាញ់គេហើយតើ2018នឹងតើយើងអាចស្ទះបានទេហើយបើយើងមិនរួមរួមគ្នាតើរួមរួមគ្នារៀបណាគប់ខិតគ្នាខ្សាប់ខ្សៀវគ្នាលេនិយាយគ្នាលាក់បាំងមិនអោយប្រជាប្រដ្ឋដឹងហើយមានដឹកនាំមិនហ៊ានមកតុកមូលនិយាយគ្នាមុខប្រជាប្រដ្ឋហើយបើមានការលាក់បាំងហើយបើមានភាពបរិសុទ្ធចំពោះប្រជាប្រដ្ឋទេខ្ញុំថាមិនបាច់មកនិយាយជាមួយខ្ញុំទេខ្ញុំសូមអរគុណបាទបាទអរគុណលោកប្រធានមុំស្នងដូដែលបានចំណាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងរឿងរ៉ាវមួយចំនួននៅក្នុងសង្គមសូមបញ្ជាក់ដល់អ្នកស្ដាប់ទាំងអស់បានជ្រាបថាលោកមកស្រុកដូគឺលោកគឺជាប្រធានគណៈបកសម្បុកឃុំដែលទើបនឹងចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតក្រុងប្រសាឃុំសកាត់ឆ្នាំ2017ទើបនឹងបញ្ចប់ថ្មីថ្មីនេះហើយលោកក៏ជាអ្នកដែលតស៊ូក្នុងរយៈពេលជាង20ឆ្នាំផ្លាយមកហើយនៅក្នុងវិស័យនៅក្នុងចលនាជួយជាតិមាតុភូមិពិសេសសម្រាប់អ្នកដែលគ្មានទីពឹងអ្នកដែលកសោទូរគត់នឹងដោយពុកម៉ែបងប្អូនបានជ្រាបហើយថាលោកបានលះបង់ខ្ពស់នៅក្នុងប្រទេសកម្ពុជាយើងពេលរហូតដល់ធ្វើបានគេចាប់ដាក់ពន្ធនាគារលាក់និងលាក់ជាដើមនឹងសូមឲ្យបងប្អូនតាមដានសង្កេតទាំងអស់គ្នាចុះខ្ញុំមិនមានអ្វីបន្ថែមលើនេះទេ